សូមអរគុណច្រើនណាស់ព្រោះសូមបញ្ញាគ្រូកែវរតនាមកពីវត្តធម្មិការាមបានពរអំណរនិបច័យចំនួន$2,050ដើម្បីមកចូលរួមបុណ្យចុះសីមានេះសូមឲ្យលោកគ្រូលោកពីព្រះអង្គជាបឋមទូប្រមង្គមខ្ញុំព្រះករណាសូមក្រាបថ្វាយបង្គំចំពោះគុណបរតនត្រៃទាំង3ដោយសេចក្តីគោរពជ្រះថ្លាហើយសូមក្រាបនមស្ការថ្វាយបង្គំចំពោះព្រះអង្គគ្រូជាបតិរៈណាគ្រប់គ្រប់ព្រះអង្គណាដោយសេចក្តីគោរពជ្រះថ្លាពីគ្រប់ទិសទីហើយចម្រើនពរដល់ញាតិញោមសពរស់ណាស្រីប្រុសពីគ្រប់មជ្ឈដ្ឋានគណៈពេលនេះគឺស្ថិតនៅក្នុងវត្តត្រៃរតនារាមណានាទីក្រុង North Chelmsford ណារដ្ឋ Massachusetts សហរដ្ឋអាមេរិកជាវត្តមួយដែលបាននឹងកំពុងប្រពន្ធណាកម្មវិធីបុណ្យបញ្ចុះខណ្ឌសីមានឹងឆ្លងសមិទ្ធផលនានាមានព្រះវិហារនៅខាងក្រោយជាដើមណាដែលដឹកនាំដោយព្រះអង្គគ្រូជួនប៊ុនស៊ីមណាអញ្ចឹងនៅក្នុងនោះផងដែរទូព្រះមង្គមខ្ញុំប្រកាសណាទាំងពីព្រះអង្គហើយព្រះអង្គគ្រូក៏បានចូលចាប់មគ្គផលផងដែរណាណាបានចូលទាំងពីរទាំងបីព្រះអង្គនឹងសិតតែបានជួយណាដល់លោកគ្រូខ្លះខ្លះណាមិនច្រើនទេប៉ុន្តែក្នុងនោះក៏មានការបរិច្ចាគអំពីសំណាក់ញាតិញោមសប្បុរសស្រីប្រុសពីគ្រប់ទិសទីផងដែរណាអញ្ចឹងហើយឆ្លៀតឱកាសនេះណាសូមអានឈ្មោះដោយខ្ញុំបកកណាអាត្មាភាពសត្ថាមនីសុំបញ្ញាហើយព្រះអង្គគ្រូអូកៅរតនារតនរខិតោណាក៏បានទទួលណាកាន់រំដៅអន្តកលណាណាហៅថាទឹះសីមាអន្តកលអញ្ចឹងទៅចោះណាជាមួយនឹងលោកគ្រូធំតែម្ដងហើយក៏បានចូលបច្ច័យចាប់មគ្គផលជាមួយនឹងព្រះអង្គគ្រូរួចចប់សពគ្រប់ហើយហើយសូមឲ្យសពរស់ស្រីប្រុសទាំងអស់ណាដែលបានលើឈ្មោះបកកណាម្ចាស់គ្រប់ព្រះអង្គណាទទួលយកនៅចំណែកបុណ្យកុសលនេះទាំងអស់ដោយខ្ញុំកណាធម្មភាពទាំងពីរព្រះអង្គបានប្រគេនដល់ព្រះអង្គគ្រូហើយណាអញ្ចឹងឆ្លៀតឱកាសនេះសូមអានពនាមនិងឈ្មោះណារបស់ព្រះកណាម្ចាស់និងញាតិញោមដែលបានចូលរួមតែម្ដងឥឡូវនេះពីព្រះអង្គនេះអត់ដល់អានទេណាណាចាំក្រោយបន្តយកលេខរៀងទី3តែម្ដងណាគឺទី1គឺខ្ញុំកណាធម្មភាពណាសូមបញ្ញាសទ្ធាមនីនឹងឯងណាហើយទី2គឺព្រះអង្គគ្រូរតនរកតោអូកៅរតនាណាទាំងពីរព្រះអង្គហ្នឹងគឺជាគណៈកម្មការនៃវត្តធម្មការាមហើយទី3ណាគឺព្រះពៀកុលវិមុតតិណាមានបារាំងពីប្រជាជនចក្រកម្ពុជាហើយព្រះអង្គគ្រូជាបច្ចាអធិការនៃវត្តប្រាសាទណាបានចូលជាមួយនឹងខ្ញុំកណាធម្មភាពទាំងពីរព្រះអង្គចំនួន100ដុល្លារហើយទី4អ្នកស្រីគឹមហៀងហេងណាចំនួន100ដុល្លារទី5ឧបាសិកាអូហាងឆេងចំនួន100ដុល្លារទី6អ្នកស្រីវ៉ាន់ដាវែនណាចំនួន300ដុល្លារហើយញោមរស់នៅទីក្រុងលូវែលនេះតែម្ដងណាហើយទី7អ្នកស្រីប៉ែករ៉ាចំនួន100ដុល្លារហើយទី8អ្នកស្រីហ៊ុនអ៊ុនណាចំនួន100ដុល្លារទី9ឧបាសិកាញ៉ែមយ៉ាតនិងស្វាមីណាព្រមទាំងបុត្រចំនួន50ដុល្លារហើយទី10ឧបាសិកាភុងផុតណាចំនួន90ដុល្លារ11លោកង៉ែតយ៉ាណា30ដុល្លារ12បង4ណា20ដុល្លារ13អ្នកស្រីសុករៀម40ដុល្លារ14លោកអាចារ្យញេះឡងឌីនិងអ្នកស្រីប៊ូឡយណា40ដុល្លារ15អ្នកស្រីព្រំខឿន40ដុល្លារ16អ្នកស្រីដួងច័ន្ទណាចំនួន100ដុល្លារ17អ្នកស្រីអ៊ុនសវិនណាចំនួន30ដុល្លារហើយ18បងរមស្នា30ដុល្លារ19អ្នកស្រីសរឿនរីហៅញុំទឿម40ដុល្លារ20ឧបាសិកាម៉ៅហ៊ុនណាចំនួន20ដុល្លារ21ឧបាសិកាអ៊ីវប៊ុនរនណាចំនួន30ដុល្លារហើយ22ម៉ារួនណាចំនួន30ដុល្លារ23ម៉ានៃ10ដុល្លារហើយ24អាណាណា20ដុល្លារ25តាណានឹងគឺឈ្មោះតា5ដុល្លារ26បងស្រីលឹមសុគា60ដុល្លារមួយទៀតគឺលោកអាចារ្យយិនសវីណាចំនួន50ដុល្លារហើយលោកអាចារ្យថាងប៉ៅចំនួន20ដុល្លារផងដែរហើយថាវិការទាំងអស់នេះញាតិញោមអាចបូកសាកមើលទៅដឹងថាបានចំនួនប៉ុណ្ណាមិនប្រាប់ទេហើយគាត់ថាទាំងពីរព្រះអង្គនេះបញ្ចូលបង្គ្រប់បន្ថែមទៅគឺបានថាវិការសរុបចំនួនណា2050ដុល្លារណាសម្រាប់ជួយដល់ទឹះសីមាអន្តកលណាហើយដូច្នេះហើយសូមប្រគិនពរណាប្រកាសណាម្ចាស់ញាតិញោមសពរស់ស្រីប្រុសទាំងអស់ដែលមានសទ្ធាជ្រះថ្លាណាចូលរួមនៅក្នុងកិច្ចកម្មវិធីបុណ្យបញ្ចុះខណ្ឌសីមានេះថាសូមឲ្យបានសុខបានចម្រើនជោគជ័យគ្រប់ភារកិច្ចការងារពុទ្ធពរ4ប្រការអាយុវណ្ណៈសុខៈបលៈកំបីគ្លៀងគ្លៀងឡើយជាកិច្ចចុងក្រោយទូលប្រាប់បង្គំខ្ញុំប្រកាសណាសូមថ្លែងអំណរគុណណាដែលយ៉ាងជ្រាលជ្រៅដល់ប្រកាសណាម្ចាស់និងញាតិញោមបានចូលរួមជាមួយនឹងខ្ញុំកណាធម្មភាពទាំងពីរព្រះអង្គណាហើយជាចុងក្រោយទូលប្រាប់បង្គំខ្ញុំកណាសូមក្រាបថ្វាយបង្គំលានិងចម្រើនពរលាណាសូមអរព្រះគុណនិងអរគុណណាសូមអរគុណច្រើនណាស់ព្រោះសូមបញ្ញាគ្រូកែវរតនាមកពីវត្តធម្មការាមបានពរអំណរនិបច័យជ
ចំនួន2050ដុល្លារដើម្បីមកចូលរួមប៉ុនចុះសីមានេះសូមឲ្យលោកគ្រូលោកពីព្រះអង្គណាបន្តយ៉ាងណាយ៉ាងណាសូមបានស្ដេចទោសសេចក្តីប្រាថ្នាទាំង3អខានឡើយណាសូមអរគុណច្រើនកណាសាធុសាធុសាធុណាអរគុណច្រើនហើយអធិស្ឋានពីលោកគ្រូផងដែរណាចូលបានតិចតួចបងប្អូនគ្រូណាណាអធិស្ឋានទឹកចិត្តវាសំខាន់ជាងអត់មិនចង់បានអញ្ចឹងទេគណៈអរគុណណាហើយឆ្លៀតឱកាសនេះផងដែរណាសូមប្រគេនបុណ្យក៏ដូចជាជូនបុណ្យដល់ប្រកាសអាម្ចាស់និងញាតិញោមសប្បុរសស្រីប្រុសជាពិសេសអម្ចាស់សទ្ធាទាំងអស់ណាសូមអនុមោទនាត្រេកអរចំពោះបុណ្យកុសលណាសូមឲ្យបានចំណែកបុណ្យនឹងស្មើគ្នានៅក្នុងកម្មវិធីបុណ្យបច្ចុប្បន្ននេះណាសូមអរគុណណាណាអរគុណច្រើនមកជួយតាមពីដើមចប់ណាអរគុណទឹកចិត្តសំខាន់ជាង